បាទអនុញ្ញាតគោរពជម្រាបសួរពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាបាទបាទថ្ងៃនេះបាទគឺខ្ញុំនឹងធ្វើការបង្ហាញពីរថយន្តមួយគ្រឿងទៀតបាទទៅតែកាត់ចូលស្តុកហើយរៀបចំហើយថ្មីថ្មីក្តៅក្តៅតែម្ដងពុកម៉ែបងប្អូនបាទឡាននេះបាទគឺមានឆ្នាំផលិត02ពុកម៉ែបងប្អូនណាបាទ Highlander ពណ៌សបាទ02 Limited ប៉ុងមួយពុកម៉ែបងប្អូនជាប្រភេទលំដាប់មេឡានតែម្ដងពុកម៉ែបងប្អូនបាទហើយឡាននេះផងដែរបាទគឺខ្ញុំបានបាទជន់ស្លាកលេខវែងថ្មីបាទចកៀងអីគុជនេះបាទគឺទៅតែឡើងហើយថ្មីថ្មីបាទមានគ្រឿងអ៊ីណុកត្រឡោកកញ្ចក់អីបាទមកកាផ្លេពុកម៉ែបងប្អូនណាបាទពុកម៉ែបងប្អូនអើយបាទឡាននេះបាទគឺយើងទិញបានពីម្ចាស់ដើមផ្ទាល់តែម្ដងបាទហើយម្ចាស់ប្រើថែណាស់ពុកម៉ែបងប្អូនបាទសាច់ឡាននេះបាទគឺអឺខ្ញុំហ៊ានធានាថានៅ95%ពុកម៉ែបងប្អូនណាបាទទឹកថ្នាំនៅ95%បាទហើយថ្មីខ្លាំងមែនទែនពុកម៉ែបងប្អូនអើយបាទ02ម៉ាស៊ីន6 limited បាទប៉ុង1ពុកម៉ែបងប្អូនបាទអត់មានប៉ះអត់មានបុកកន្លែងណាទេពុកម៉ែបងប្អូនខ្ញុំធានាជូនតែម្ដងបាទឡានមូលអត់បុកអត់ប៉ះអត់មានកាត់តស្ងោដូរពោទេពុកម៉ែបងប្អូនបាទឯកសារគ្រប់ម្ចាស់ដើមទី1តែម្ដងពុកម៉ែបងប្អូនណាបាទពុកម៉ែបងប្អូនដែលមានតម្រូវការប្រភេទបាទ Highlander ពណ៌សពុកម៉ែបងប្អូនអើយម៉ាស៊ីនប្រអប់លេខអីអេមខ្លាំងមែនទែនបាទឡាននេះបាទគឺកម្រជួបមែនទែនពុកម៉ែបងប្អូនណាថ្មីមែនទែនហើយពុកម៉ែបងប្អូនអាចមើលតាមកាមេរ៉ាយើងខ្ញុំបាទគឺថតជូនពុកម៉ែបងប្អូនបាទផ្ទាល់តែម្ដងបាទអត់មានទៅកែកុនកាមេរ៉ាអីកាត់តអីបាទគឺអត់ទេបាទគឺកាមេរ៉ាស៊ីនបាទសលេងស៊ីននិយាយស៊ីនតែម្ដងពុកម៉ែបងប្អូនណាបាទឡាននេះបាទគឺថ្មីរកកន្លែងទាស់អត់ឃើញទេពុកម៉ែបងប្អូនបាទ02 limited ប៉ុង1បាទ limited ប៉ុង1 full option ពុកម៉ែបងប្អូនណាបើកដំបូលបាទហើយប្រភេទឡាន Highlander ពណ៌សខាងខ្ញុំគឺពិតជាពិបាកកាត់ចូលមែនទែនពុកម៉ែបងប្អូនណាបាទដោយសារតែមានតម្លៃថ្លៃថ្លៃបាទហើយសម្រាប់ឡានមួយគ្រឿងនេះពុកម៉ែបងប្អូនបាទ Highlander សមួយគ្រឿងនេះតម្លៃតែ15ជាងឯងពុកម៉ែបងប្អូនបាទ15ជាងពុកម៉ែបងប្អូនអាចទិញបាន Highlander ពណ៌សបាទប្រភេទ full option បាទ full option ពុកម៉ែបងប្អូនណាបាទពុកម៉ែបងប្អូនអាចមើលគ្រឿងក្នុងពុកម៉ែបងប្អូនបាទគ្រឿងក្នុងបងប្អូនមើលបាទនេះកម្រាលជើងនេះខ្ញុំទៅតែដាក់ឲ្យថ្មីពុកម៉ែបងប្អូនណាបាទនេះបាទដាក់ឲ្យថ្មីថ្មីតែម្ដងបាទគឺស្អាតមែនទែនបាទដំបូលបើកពុកម៉ែបងប្អូនណាបាទឯកសារគ្រប់ត្រឹមត្រូវស្របច្បាប់ទាំងអស់ពុកម៉ែបងប្អូនបាទសម្រាប់ limited បាទគឺយើងមានជាកៅអីចុចបាទខាងក្នុងពូកពណ៌លឿងស្បែកពុកម៉ែបងប្អូនពូកស្បែកពណ៌លឿងបាទកៅអីចុចបាទខាងក្នុងបាទគឺថ្មីដូចវាំងអញ្ចឹងពុកម៉ែបងប្អូនអើយបាទនេះធម្មការអីអត់មានបាក់អត់មានបែកកន្លែងណាទេពុកម៉ែបងប្អូនអាចមើលតាមកាមេរ៉ាមើលបាទគឺថ្មីពុកម៉ែបងប្អូនអើយថ្មីមែនទែនបាទថ្មីណាស់បាទចឹងពុកម៉ែបងប្អូនដែលមានបំណងចង់ទិញប្រភេទ Highlander បាទពណ៌សតម្លៃ15ជាងបាទគឺខ្ញុំមានមួយគ្រឿងនេះដែរបាទនេះក្លុកកលៀតហើយទិញពីខាងខ្ញុំបាទគឺខ្ញុំមានការធានាជូនពុកម៉ែបងប្អូនបាទធានាលើឯកសារទិញលក់តែម្ដងអត់បុកអត់ប៉ះអត់កាត់តស្ងោប្រូពោបាទពុកម៉ែបងប្អូនបាទអានេះអឺស្កុតតាគៀកស៊ីនពុកម៉ែបងប្អូនណាស្កុតតាគៀកស៊ីនបាទនេះស្អាតណាបាទសបកកង់អីបាទគឺនៅថ្មីថ្មីពុកម៉ែបងប្អូនបាទសបកកង់ Diston បាទនៅថ្មីថ្មីបាទខាងក្នុងអេមែនទែនពុកម៉ែបងប្អូនអើយកន្លែងទាស់មិនឃើញទេបាទខ្ញុំហ៊ានធានាជូនពុកម៉ែបងប្អូនមកមើលឡានមួយគ្រឿងនេះបាទគឺអត់ឲ្យទាស់ចិត្តទេពុកម៉ែបងប្អូនបាទនេះបាទអត់ទាស់ចិត្តតែម្ដងបាទខាងខ្ញុំរៀបចំសម្រិតសម្រាំងបាទហើយប្រភេទ limited បាទគឺបាស JBL ពុកម៉ែបងប្អូនណាបាទហើយដំបូលបើកបាទ full option តែម្ដងបាទបាស JBL ដំបូលបើក full option បាទស្នាប់ដៃទ្វារអីបាទគឺនៅក្រូមេបាទគឺស្អាតអត់មានលេតលាត់អីទេពូកជាពិសេសពូកពុកម៉ែបងប្អូនមើលបាទពូកប្រើរាប់សិបឆ្នាំហើយបាទប៉ុន្តែនៅថ្មីស្អាតមែនទែនកន្លុកកលៀតលេខកូដអីបាទគឺនៅស៊ីនពុកម៉ែបងប្អូនណាបាទអត់មានបុកអត់មានប៉ះកន្លែងណាទេខ្ញុំធានាជូនតែម្ដងបាទនេះស្លាកលេខអីបាទគឺស្លាកលេខថ្មីពុកម៉ែបងប្អូនណាបាទនេះ 2Y 2304បាទបាទ9គ្រាប់ទៀតបាទ9គ្រាប់ពុកម៉ែបងប្អូនណាបាទនេះក្លុកលៀតគូតក្រោយពុកម៉ែបងប្អូនមើលបាទស្គុតវាគឺនៅទាំងអស់ក្លុកលៀតនេះខ្ញុំធានាជូនស៊ីនខ្ចៅខ្ចងគឺអត់ដែលដោះបាទគឺអត់ដែលដោះតែម្ដងពុកម៉ែបងប្អូនបាទនេះក្លុកលៀតស៊ីនគេពុកម៉ែបងប្អូនណាបាទខ្ចៅខ្ចងគឺអត់ដែលដោះទេបាទក្លុកលៀតនេះក៏ដែលបាញ់ថ្នាំដែរពុកម៉ែបងប្អូនប្រភេទថ្នាំស៊ីនពីរោងចក្រតែម្ដងបាទជាពិសេសពុកម៉ែបងប្អូនមើលបាទគ្រឿងជួរគេគឺអត់ដែលបាក់បែកឆ្គិតកោតទេបាទជាប្រភេទឡានប្រើលក្ខណៈគ្រួសារពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនប្រយ័ត្នទិញប៉ះឡានតាក់ស៊ីពុកម៉ែបងប្អូនណាបាទបាទនេះ ស្អាតណាឡានម្ចាស់ដើមមួយគ្រឿងនេះពុកម៉ែបងប្អូនបាទតម្លៃ15ជាងពុកម៉ែបងប្អូនជិះមិនក៏មិនងាយខាតដែរពុកម៉ែបងប្អូនបាទឯសារខ្ញុំកាត់មកពីម្ចាស់មកបាទគឺរៀងធូរថ្លៃដែរចឹងខ្ញុំលក់តម្លៃ15ជាងនេះពុកម៉ែបងប្អូនដែលទិញយកទៅប្រើបាទអត់ងាយខាតទេពុកម៉ែបងប្អូននេះស្គុតតាគៀកគឺនៅទាំងអស់ឡានសនំពុកម៉ែបងប្អូនណាបាទធានាជូនពុកម៉ែបងប្អូនប្រភេទឡានសនំបាទបើឡានបុកឡានប៉ះពុកម៉ែបងប្អូនបាទខាងខ្ញុំនឹងធ្វើការសងប្រាក់ពុកម៉ែបងប្អូនវិញគ្រប់ចំនួនតែម្ដងបាទស្អាតណាបាទថ្មីមែនទែនបាទរកកន្លែងតោះមិនឃើញទេបាទអូមើលបាតក្រោមតិចពុកម៉ែបងប្អូននេះបាតក្រោមពុកម៉ែបងប្អូនមើលបាទនេះបាទពុកម៉ែបងប្អូនអាចមើលសាច់ដែកមើលពុកម៉ែបងប្អូនបាទសាច់ដែកខៀវសងាត់តែម្ដងអត់មានពុកអត់មានច្រេះកន្លែងណាទេបាទខ្ញុំធានាជូនតែម្ដងបាទអត់មានពុកអត់មានច្រេះអត់មានអឺធ្វើប៉ះធ្វើពុកកន្លែងណាពុកម៉ែបងប្អូនបាទកន្លែងណាក៏ខ្ចីដែរកន្លែងណាក៏ខ្ចីដែរពុកម៉ែបងប្អូនបាទនិយាយពីថ្មីនោះថ្មីក៏រកកន្លែងតោះមិនឃើញនេះមានដៃសដោងនេះទៀតពុកម៉ែបងប្អូនណាបាទដៃសដោងទៀតបាទឥឡូវយើងមើលផ្នែកប្លុកម៉ាស៊ីនហើយយើងចប់វីដេអូតែម្ដងបាទសម្រាប់ពុកម៉ែបងប្អូនដែលចង់បានរូបភាពឡាននេះលំអិតពុកម៉ែបងប្អូនណាបាទអាច chat ចូលមកបាទនេះគុជពុកម៉ែបងប្អូនមើលគុជខ្ញុំទៅដាក់ថ្មីថ្មីបាទហើយដបូលស៊ីននេះដបូលស៊ីននេះទីខ្ទុះតិចតិចបាទដបូលស៊ីនពុកម៉ែបងប្អូនណាបាទតោះឥឡូវមើលផ្នែកប្លុកម៉ាស៊ីននេះពុកម៉ែបងប្អូនអាចមើលបាទនេះសូម្បីតែខ្ចៅដបូលក៏ដែរដោះដែរបាទថ្មីហើយតម្លៃ15ជាងនេះបាទគឺរកគ្មានទេពុកម៉ែបងប្អូនប្រភេទ Highlander Limited Full Option ហើយពណ៌សបាទពុកម៉ែបងប្អូនអាចមើលនេះលេខកូដគេនៅទាំងអស់បាទពុកម៉ែបងប្អូនអាចមើលតាមកាមេរ៉ាយើងខ្ញុំបាទថតឲ្យមើលគ្រប់កលុកកលៀទាំងអស់បាទអត់ឲ្យពុកម៉ែបងប្អូនឡើងមកខកជើងខកចិត្តអីទេបាទគឺយើងបង្ហាញតាមវីដេអូឲ្យឃើញ100%តែម្ដងបាទឡានអត់បុកទេពុកម៉ែបងប្អូនអត់មានប៉ះទេកន្លែងណាក៏អត់ប៉ះអត់បុកដែរបាទម៉ាស៊ីនប្រអប់លេខអីបាទគឺប្រភេទឡានម៉ាស៊ីនស្ងួតរើងតែម្ដងពុកម៉ែបងប្អូនណានេះកហ្គាអីបាទគឺអត់ដែលមានដាក់ប្រវត្តិដាក់ហ្គាសដៃទេបាទធានាជូនបាទនេះយើងផ្លាស់ប្ដូរផ្លាប៉ុងដបូលអីជូនពុកម៉ែបងប្អូនថ្មីថ្មីហើយអស់ហើយបាទលេខកូដអីគឺនៅទាំងអស់បាទអញ្ចឹងបើសិនជាពុកម៉ែបងប្អូនបាទមានចំណាប់អារម្មណ៍ចង់ទិញប្រភេទ Highlander Limited 02 Full Option នេះបាទតម្លៃ15ជាងនេះបាទអាចធ្វើការតាក់ទងតាមលេខទូរស័ព្ទតាម Telegram តាម page មកពុកម៉ែបងប្អូនអរគុណច្រើនជម្រាបលា bye bye។